សាទរមួយទៀតសម្រាប់អតិថិជន Selka ដែលទទួលបាននូវរង្វាន់ឈ្នះដល់ទៅ130,000 ដុល្លារច្រើនចាចំនួន130,000 ដុល្លារគឺក៏ដូចជាការឈ្នះនៅរង្វាន់ជាបន្តបន្តពីសំណាក់ក្រុមហ៊ុន Selcard កន្លងមកគឺបានចូលរួមចំណាយយ៉ាងធំធេងខ្លាំងមែនទែនសម្រាប់វិជាកសិករដែលគាត់អាចយកដើមទុនធ្វើជាការពង្រីកនៅអាជីវកម្មរបស់គាត់ហើយនឹងការធ្វើនៅអ្វីៗដែលជាការរីកចម្រើនសម្រាប់ជីវភាពនិងអាជីវកម្មរបស់គាត់ជាបន្តបន្តយ៉ាងណាមិញយើងខ្ញុំសូមធ្វើការអបអរសាទរជាបន្តសម្រាប់អតិថិជនចំនួន2រូបដែលទទួលបាននៅការឈ្នះរង្វាន់ពីក្រុមហ៊ុន Selcard ដល់ទៅ130,000 ដុល្លារតែម្ដងចំនួន2នាក់ទី1គឺឈ្មោះយានធីតានិងទី2ឈ្មោះថាបុលគុងហើយពាក់ព័ន្ធទៅនឹងកម្មវិធីផ្សងសំណាងនេះផងដែរទូរទស្សន៍ជនគឺយើងអាចធ្វើទៅតាមការទូរស័ព្ទចាតាមលេខ7-8-4ដើមឬក៏សរសេរអក្សរ 10K ផ្ញើទៅនឹងផ្ញើទៅលេខ8-4ដើមបន្តិចក្រោយមកក្រុមហ៊ុននឹងផ្ញើសារត្រឡប់ទៅបងប្អូនវិញដើម្បីធ្វើការផ្ទៀងផ្ទាត់នៅពេលក្រោយចាំទទួលនៅការឈ្នះរង្វាន់ពីសំណាក់ក្រុមហ៊ុនសែខាតចាសសូមអរគុណ